จีนเพียงมวยไอ้กระสมมาเชียร์ไตรดอลจากเตียนี่พ่องจังใจถ้าเตียนตุกเจ้าอยู่เป๊ะจ้ะเตียการนาแต่ตุกเจ้าอยู่เป๊ะเมียนกับพวกอะมันนึกรวมมวยกับเปรี้ยใบซ่าใบเป็นเน่าไอ้บางคนนะไอ้มือละสมาร์ทดอกจิตเอาให้นะบางคนไอ้เชื่อมชีพี่น้องเมาเชื่อมวัดเคยเนี่ยแต่เนี่ยการกำราก่อนเนี่ยเคยทำเมียนเหมือนนึกนะช่วยยังมีตีกบ้าปะโอ้ยบางคนมาผมเอาตื้ออะไรเจ้มาโอ้ตีกบ้าบางคนยอมส่งมาเชียร์ไตรพ่อใครนามวยจับจับได้อะไรนี่โอเมียนเคยลูกทอดได้ลูกมือมันกำลังมามือยมเราบางโอ้นี่เคยเนี่ยเมียนลูกทอดโกทีวีก็เคยโน่โอ้มีพโนติดโน่โอ้ยบางโอ้น่ะคือเนี่ยจะมาเรียนสู้พวกมาบางโอ้แต่งอคณีมันท่าขนมเตะกราบเตะไงเนี่ยชาวบ้านตัวโกทีวีจมูกของโกทีวีเมื่อตำนานมาการไหนเนี่ยคุ้มกับเบอร์บี้บางโอนนะแล้วไงให้ท่านเราขนมสกวิลไว้ใครโปรซาดบางโอนใจดอนไอ้ขยมจังทัวตำนานตัวการหนุมาดมจืมนุ่มตะปัวจืมนุ่มไอ้ยังนะไอ้จังจะเรียกพวกมาบางโอนท่านุ่มตะปัวเยอะนี่ทมมาบางโอนนี่เขาสำลายเลือดสำลายครามแต่ท่านเราในจูบนุ่มตะปัวบางโอนนะไอ้ใจดอนไอ้ฉลองกัดเราเตะมวยในบางโอนมันก็เล็กมันเนี่ยการกำราก็ท่าขึ้นเหมือนนึกน้องคุยจุ่มนี่ซับแต่มือมันดอนทิศอดเมียนมาหนึ่งบางโอนนะแต่กิตุกเจ้าบางโอนโดยสารเจ้ายมก็สองสายยมทัวร์จีวิตโอดัมเบย์บางโอนยังบานตุสนาต่างออกเนี่ยไอ้นามวยบางโอนมันเมียนบ่มนองเท้าเจ้าแต่คืนเจ้ากีตุกเจ้าหรือมัวก็เอเจ้าแต่ทอดเด็กได้ให้ใครมีจักกีรัวเรื่องไอ้คืออดได้บางโอนเนี่ยบางโอนเคยนี่โกยุนจะต้มเต่ามาอย่าให้ขยมซัวเนี่ยโกยุนก็ท่าเจ้าทั้งตุกเจ้าอยู่ไว้ไอ้ดาเปย์จังเต้าขยมซัวท่ายังฉลองกัดตามดังยุบปลุกไอ้จังเต้าโดยท่าเมียนไอ้เอาอยู่กูไอ้คลายไอ้อดจังนะบอกโอนนะเราจังเต้ก็ปรับไทยบอกเตะตุกเจ้าอยู่จังชมทลบลือได้ลือเกเนี่ยเรามุกเราเตะเกมุกนั่นคือเกปราบตับเตะนั้นไปยุบล้างลือสโนว์สมเลนเหมือนนึกบอกโอนนะลือไอออกดาวแต่บอกเมื่อวิอัดเหมือนนึกไอ้ดาวไปชมฉลองกัดนั่งเต้ากำราก็ยำปรองชบสูดเพลาเกเต้าอะไรพนุ่มตะปอนะบอกโอนนะดาวกำราก็ชบหายก็ท่าก็เคยเหมือนนึกบางก็ชบนั่งไอ้ดาวเปยังชบมาเมื่ออัดมีมันเลยบางปอนงานเชิงจังมันในทักมอจังลงตั้งง่ายใหญ่จังเจ้าบางปอนขยมมันออกจัดขยมทัวร์วิดีโอหมอนะไปบางปอนยังพลายให้น้ำมวยวิจิเรื่องอาชาติมวยให้น้ำมวยเรื่องเปย์จุ่มเนื้อวิมีนเปิดประกอบแมนบางปอนนะป่าให้มันมองปีนดับอ่อยกดบางปอนนะให้ขยมโกนน้องขยมโดยยำใจไปดามวิดีโอจังขยมสปูตะการอะไรเยอะจืมพนมอะไรข้างนอกตะปอข้างในมอพนมนาไล่ให้กับวัดมาจัวได้เยอะจะเอาอันนี้ใช้สำลายเรือสำลายกรอบยังบอกโอ้นั่นก็เปิดปีนข้างมุกหน่อยไรแต่ขยมตอนดอเลยโดยซาเคยตีสพีสะอาดนั่งให้ขยมโกมินเนี่ยเราลมมวยขยมชิโจโดยจังโฮโดยจังเต้าใจดอนนี่เนี่ยการกำราก่อนแวะมอกันเลยเคยเตียนี่เคยทำเมียมันนึกเราต้องชอบซัวอย่างนั้นซัวเพลาไอ้ท่าเต้าการไอ้เรื่องมวยโกมันการไอ้จังนั้นนะก็ใจดอนไอ้เราชอบบ๊อบอันมันนึกเลยบอกโอนตาเลยเจ้ก็มาคลาดให้น้ำมวยยืมนายถ้ายืมนี่ฮะยังจังดังมือต่างออกนี่ให้ก็ส่งมาเชียร์สไลด์ดอมาจัดตักมาจัดได้กันไรนี่พอให้จิบเซมจัดเตี้ยเวอร์ชันญี่ปุ่นเคยทอดได้คือส่งมาเชียร์สไลด์พอมันแมนเจแต่ทอดเป็นเลือดติดโอเปเดฟได้โดยซาไปเชิงเอาทำมันเคยมีเหมือนนึกสหายไอ้ก็มีเหมือนนึกอย่างนั้นนะจังอะไรแต่ตัวสนาจมูกขยมต่างออกนี่บอลโอนอีวิเรื่องนั้นวิจำไรได้ให้กระดาษไงตรังมองปีนดอกบอลโอนนะบ้านนั่นไงไอ้เตียงที่ตกเจ้าอยู่ให้บอลโอนให้เมียโกยุนนี่โกยุนไฟจีนเพียงมวยให้ส่งมาเชียร์สไลด์ดอจากเตียนี่พ่องจังใจถ้าเตียนตุกเจ้าอยู่เป๊ะจ้ะเตียการนาแต่ตุกเจ้าอยู่เป๊ะเมียนกับพวกอะมันนึกรวมมวยกับเปรี้ยใบซ่าใบเป็นเน่าไอ้บางโอนนะไอ้มือละสมาร์ทดอกจิตเอาให้นะบางโอนไอ้เชื่อมชีพี่น้องเมาเชื่อมวัดเคยเนี่ยแต่เนี่ยการกำราก่อนเนี่ยเคยทำเมียนเหมือนนึกนะช่วยยังมีตีกบ้าปะโอ้ยบางโอนมาผมเอาตื้ออะไรเจ้มาโอ้ตีกบ้าบางโอนยอมส่งมาเชียร์ไตรพ่อใครนามวยจับได้กันไรนี่โอเมียนเคยลูกทอดได้ลูกมือมันกำลังมามือยมเราบางโอนนี่เคยเนี่ยเมียนลูกทอดโกทีวีก็เคยโน่โอ้มีพโนติดโน่โอ้ยบางโอนน่ะคือเนี่ยจุ่มนอเปียนี่ไอ้เนี่ยบางโอนเนี่ยสมาร์ทดอกจุ่มวิ่งหนึ่งดีด่าลูกทอดหนึ่งไอ้ด่าลูกทอดให้เมียนกับปองเชิงทุ่งจังบ้านในท่าโนพโนไอพโนก่อนอันนี้จังเยธาไปให้จังเลี้ยงยังเด็กงานยานามวยงานท้องนั่นไง
ហើយមិនមែនជាការសម្ដែងគឺការពិតណាបងប្អូនណាហើយខ្ញុំធ្វើអីខ្ញុំចូលចិត្តពិតហើយណាមួយចង់ដឹងបងប្អូនហើយចាស់ពីដើមថាអូម៉ោង 2:10 ម៉ោង 1 នេះបើសិនតែយើងដាច់ប៉ែកអីដូចផ្ទះគេដាក់ចោលសម្រាប់អញ្ចឹងណាបើយើងចូលទៅសម្រាប់អីច្រឡំដេកលក់មកភាំងដេកលក់អត់បានទេទាញឯងទម្លាក់លើក្រែលើអីចឹងណាតែឥឡូវចេះឥឡូវយើងចូលទៅបន្តិចហ៎អធិស្ឋានម្ចាស់ទឹកម្ចាស់ដីឬមួយក៏ម្ចាស់ផ្ទះនៅនឹងផង មើលមិនឃើញថតគាត់ មើលមកហើយ អូនោះវាយឃើញហ្នឹង អូរូបថតគាត់បើកភ្នែកឡើងកលួងខ្ញុំឃើញ លក់បងប្អូនឡោះថតមកសួរមកចិត្តតិចមើលឃើញទេឃើញអត់ ឃើញមានញ័រខាងខុសទីពីគាត់ឃើញរូបថតសឡឹងមកត្រឡក់ថ្លែមកលេងមកគ្នាងាកថយចេញវិញបងប្អូនចឹងបានថាអធិស្ឋានផងម្ចាស់ទឹកម្ចាស់ដីហើយម្ចាស់ផ្ទះដែលខ្ញុំមិនបានស្គាល់ឈ្មោះអស់លោកចឹងក៏សូមអធិស្ឋានផងហើយនោះភ្នោបងប្អូននោះភ្នោហើយខ្ញុំថ្ងៃនេះសូមនាំវីដេអូពុកម៉ែបងប្អូនយកឲ្យបានប្លែកទាំងអស់គ្នាដោយសារចាយដន់ពេកហើយរឿងអពើជំនឿនេះគឺមានពិតប្រាកដមែនបងប្អូនណាហើយមិញគាត់អង្គរ TV គាត់ចោលភ្នែកចោលអាឡែងក្នុងផ្ទះគាត់មិនតែខ្ញុំអត់ហ៊ានចូលបងប្អូនជាស្រ័យផងមួយម៉ោង 2:10 គត់ឥឡូវយើងចេញពីកន្លែងនោះសិនយើងនិយាយកន្លែងផ្សេងបាសរោមបាត់ហើយណាមួយយើងមិនចេះតែចូលទេយើងឈប់ម៉ូតូវិញឈប់ចុះទៅសួរគេហ្នឹងហើយមិនឃើញមនុស្សច្បាស់ចេះឈប់ចុះទៅសួរហ្មងហ្នឹងមិញហ្នឹងពេលកន្លែងមកអីខ្ញុំនិយាយបដាខ្ញុំព្រឺខ្ញាក់ព្រឺឆ្អឹងខ្នងព្រឺក្បាលអស់ហើយបងប្អូនអើយនេះអីនេះមានស្នាមគោយន្តនេះហើយណាមួយមានគោយន្តមួយគេទុកផ្អែកចោលហើយដុសស្មៅឡើងចិត្តអស់ហើយភ្នោខ្មោចនៅខាងនោះបងប្អូនភ្នោខ្ញុំនឹកឃើញថាកលោភ្នោម្ចាស់ផ្ទះឬមួយក៏ភ្នោរូបថតមិញណាបងស្រីមិញណាអញ្ចឹងក៏សូមអធិស្ឋានដល់បងស្រីម្ចាស់ផ្ទះនេះផងហើយខ្ញុំមកនេះមិនមែនមានបំណងអីមកកកកាយអីអត់ទេដោយសារប្លែកដូចខ្ញុំនិយាយពីដើមវីដេអូមកមិញអញ្ចឹងស្រាប់តែខ្ញុំជិះកាត់ហ្នឹងនេះទេគាត់ឈប់សួរអ្នកកាមេរ៉ាគាត់សុទ្ធចង់ឈប់សួរថាផ្លូវនេះទៅណាទៅណីអញ្ចឹងណាក៏ចាយដល់ហ្នឹងក៏ឈប់ទៅស្រាប់តែមើលអត់មានមនុស្សហើយមើលខ្ញុំនិយាយបដាព្រឺបដាបងប្អូនព្រឺមែនតើហើយខ្ញុំចង់ដឹកទស្សនវិជ្ជាទៅខាងក្នុងផ្ទះនឹងឲ្យដែរតែអង្គរ TV ហើយនឹងអ្នកកាមេរ៉ាគាត់អត់ហ៊ានចូលទេហើយមិនចាប់បានទេបានមើលមកបានរូបថតមើលមកថ្លែហ្មងមើលមកហើយអូយបងប្អូនខ្ញុំព្រឺសបល់ហើយផ្ទះនេះនៅជើងភ្នំបងប្អូនណាមកយើងដើរកប៉ាល់ជុំវិញផ្ទះគាត់តិចចុះហើយយើងអត់ចូលខាងនេះមកបងបានណាដើរខាងនេះមកដើរខាងនេះវិញបាទខាងនេះវាលខាងនេះវាស្រួលរត់បងប្អូនខ្ញុំនិយាយលេងសើចអីបងប្អូនខ្ញុំឥឡូវជួបរឿង 2-3 ដងហើយជួបរឿង 2-3 រឿងណាបងប្អូនណាហើយមិនមែនជាការសម្ដែងគឺការពិតបងប្អូនហើយខ្ញុំចូលចិត្តតែធ្វើអីធ្វើឲ្យនេះហ្មងបងប្អូនណាមិនចង់ដឹងដែរនេះផ្ទះគាត់ហើយបងប្អូននេះផ្ទះគាត់ឃើញទេហើយទុកចោលស្មៅដុសឡើងចិត្តអស់ហើយភ្នោនោះនៅខាងនោះជើងភ្នំបងប្អូននៅភ្នោជើងភ្នំឃើញទេហើយនេះទិដ្ឋភាពភ្នំបងប្អូននេះភ្នំទេបាទហើយនោះភ្នោគាត់នៅជើងភ្នំនោះហើយផ្ទះគាត់នេះបងប្អូនផ្ទះនេះបើសិនជាយប់ប្រលប់អីតោះយើងទៅឈរនោះក្តៅបើសិនជាយើងអត់ដឹងវិញបងប្អូនណាដោយសារចាយដនយើងមកពីចងាយអីយើងមកស្នាក់មកដេកអីខ្ញុំថាដឹងថាមានការងារធ្វើឯងបងប្អូនណាមិនថាដេកយប់ឡើងគឺដេកអត់បានទេនេះផ្ទះនេះបងប្អូនណាឃើញទេមិនមែនខ្ញុំចេះតែនិយាយចេះតែសម្ដែងធ្វើដើម្បីយកមកជួយអត់ទេបងប្អូនដោយសារវាចាយដនពេកហ្មងបងប្អូនណាហើយខ្ញុំអ្នកធ្វើវីដេអូបងប្អូនដឹងស្រាប់ហើយមើលទេសភាពបងប្អូនស្អាតមែនទែនកាមេរ៉ាវាទៅក្នុងហ្នឹងខ្ញុំសួរអ្នកគោយន្តមិញគាត់ថាណែផ្លូវទៅហ្នឹងទៅដល់ប៉ុន្តែគាត់ថាគេហៅសម្លាញ់លើសម្លាញ់ក្រោមបងប្អូនណាអត់ទាន់បានដល់អាណែកំពើ2ទេអញ្ចឹងកំពើ2បើយើងចង់ទៅខាងមុខទៀតហ្នឹងហើយនេះទស្សនវិជ្ជាផ្ទះដែលខ្ញុំនិយាយមិញបងប្អូនឃើញទេអានេះខ្ញុំចង់និយាយថាបើសិនជាយប់ប្រលប់វិញបងប្អូនហើយយើងអត់ដឹងណាគាត់តែឃើញតែរូបថតនៅកញ្ញាសាច់ដែរមិនថតជាប់រូបថតទេណាលេងសន្លឹងមកយើងនឹងថ្លែហ្មងខ្ញុំមិនជួមកាចហ្មងបងប្អូនណាកាចហ្មងអញ្ចឹងខ្ញុំអត់ហ៊ានចូលទេហ្នឹងហើយដល់កោ TV គាត់ឃើញគាត់ថ្មីថ្មោងគាត់អត់ធ្លាប់ជួបប្រទេសគាត់នៅកលេចឃើញស្លាក់គាត់ថ្លែបាត់ហើយណាគាត់ឡើងញ័រចេះបាត់ហើយណាហើយខ្ញុំចេះតែស្មារតីនឹងដែរបងប្អូនណារឿងពួកអមនុស្សឬមួយក៏ព្រាយបិសាចខ្មោចអីមិនមែនថាมันខ្លាចដូចគ្នាបងប្អូនតែយើងតាំងអារម្មណ៍តាំងចិត្តយើងកុំឲ្យដូចថាដេកដួលតាមអារម្មណ៍ដែលយើងខ្លាចហ្នឹងគឺវាអាចធ្វើបាបយើងតាមនឹងដែរបងប្អូនតែចង់និយាយថាជើងយើងពេលនិយាយម្ដងអានេះញាក់ឲ្យរកញ៉ាំរត់ម្ដងបងប្អូនហ្នឹងហើយតែការពិតដែរបងប្អូនណាមិនមែនកុហកបងប្អូននេះនោះមកកាមេរ៉ាមកនេះជិតមកនោះឃើញទេស៊ូមមកចិត្តតិចមកឲ្យបងប្អូនយើងបានឃើញហើយឃើញទៀតឲ្យថតផ្ទះគាត់ឲ្យបងប្អូនយើងបានទស្សនាផងហើយខ្ញុំមើលទៅដូចតំណងកំសត់ដែរបងប្អូនអើយផ្ទះដាច់ទៀតដោយឡែកតែឯងដូចជាមាន2ផ្ទះតែគ្រាន់ថាផ្ទះមួយនេះអត់ដែលមានណាមកចិត្តទេបងប្អូនឃើញសកម្មភាពស្មៅដុសអីគាត់ជុំវិញនឹងអស់ហើយ
ហើយភ្នោនោះនៅខាងនោះខ្ញុំមិនបើសិនតែបានជួបអ្នកស្រុកខ្ញុំសួរឲ្យដឹងអញ្ចឹងណាតែមិនជួបដែរជួបអ្នកគោយន្តដោយសារគាត់បញ្ញាប់យកទៅលងទៅលក់បងប្អូនកុំអីខ្ញុំសុំសុភាគាត់ថាផ្ទះហ្នឹងមកហេតុអីក៏ទុកចោលហើយមានចូលខ្មោចមួយកប់នៅជើងភ្នំហ្នឹងអញ្ចឹងណាអញ្ចឹងគេប្រាប់មូលហេតុយើងស្លាប់ដោយសារអីស្លាប់ជំងឺឬមួយក៏គ្រោះថ្នាក់ចរាចរណ៍អញ្ចឹងទៅហ្នឹងហើយតែចៃដល់អីមិនទាន់បានអីផងគ្រាន់ចូលទៅដល់ច្រឡក់យើងបានហើយហ្នឹងបងប្អូនរុកថតចាប់ឲ្យចាប់ទៀតឲ្យបងប្អូនយើងបានឃើញគ្រាន់តែរុកថតមើលនឹងចេះហ្មងហើយអាណាមខ្លាចបងប្អូនម៉ោង 2:10 គាត់នេះម៉ោងមិនទាន់ទៅណាទេខ្ញុំឡើងបាសផលអើតឃើញបាសរោមញាក់ហើយមើលទៅសំណោះថាបងប្អូនអើយនឹងហើយផ្ទះដាច់ដល់ប៉ែកតែឯងអញ្ចឹងហើយស្ងាត់ទាំងងុំហើយដល់ពេលអញ្ចឹងបាក់និយាយបងប្អូនដល់អញ្ចឹងខ្ញុំមិនមែនណាដល់មានពីអីនិយាយបងប្អូនណាអញ្ចឹងបានថាអ្នករស់នៅតាមតំបន់ព្រៃភ្នំបងប្អូនដោយថាឈឺស្កាត់យប់ប្រលប់អីដោយថាគ្មានមន្ទីរពេទ្យឬមួយក៏សាលារៀនដើម្បីឲ្យបងប្អូនយើងក្មេងៗជាពិសេសក្នុងផ្ទះនោះនឹងបានរៀនបានសូត្រអត់អីនោះមានកូនក្មេងមួយតែឆ្ងាយបងប្អូនខ្ញុំចូលមកជ្រៅហ្នឹងជ្រៅហើយក៏ចាយដនជួបផ្ទះអញ្ចឹងទៅក៏ធ្វើជាវីដេអូដើម្បីឲ្យពុកម៉ែយើងបានទស្សនាពីទស្សនវិជ្ជាបងប្អូនយើងរស់នៅតាមតំបន់ព្រៃភ្នំជាពិសេសនេះសំឡាញលើសំឡាញក្រោមកពើពីរនេះចូលទៅភ្នំកពតពខាងក្នុងបងប្អូនសិតភូមិគេតែអត់ទេផ្ទះមួយទេបងប្អូនហ្នឹងហើយបាទដាច់ពីគ្នាហើយបើសិនជាមានដូចថាអានេះកំណត់ខ្ញុំហ៎បងប្អូនណាបើសិនជាមានជាសាលារៀនអីឧទាហរណ៍ថានៅនឹងមានប្រមាណគ្រួសារឬមួយអីចឹងបងប្អូនណាយើងមានមណ្ឌលសុខភាពមួយទៅឬមួយសាលារៀនមួយទៅដើម្បីឲ្យកូនក្មួយយើងបងប្អូនយើងកូនចៅយើងបានរៀនបានសូត្រចឹងបងប្អូនហើយខ្ញុំមើលទៅដូចសំណោះបងប្អូនខ្ញុំសុំនិយាយចឹងតិចចុះតែមិនភ្ជាប់ឲ្យរឿងផ្ទះដែរនេះតែបើសិនបានជួបអ្នកស្រុកវិញដូចខ្ញុំនិយាយចឹងបងប្អូនដូចខ្ញុំនិយាយចឹងហើយមើលទៅសំណោះបងប្អូនសំណោះដោយសារវានៅដាច់បែកពីគេបងប្អូនណាហ្នឹងហើយដល់ពេលអញ្ចឹងខ្ញុំក៏សូមអធិស្ឋានពីសំណាក់ពុកម៉ែបងប្អូនយើងមិនថាក្នុងប្រទេសក្រៅប្រទេសអានេះដោយសារចែកដនពេកបងប្អូនណាក៏ធ្វើជាវីដេអូដើម្បីចែកជូនពុកម៉ែបងប្អូនយើងបានទស្សនាស្អីនេះគង់តាំងចំអូយចោលអីចោលអីវាយនេះបាំងអាស័យចឹងហ៎ចោលវាយsangអាស័យចោលចូលបងប្អូនខ្ញុំចឹងដើរលឿនដែរបងប្អូនណាមើលតាមស្រួលវាជើងយើងហ្នឹងគឺព្រេហើយស្រាច់បងប្អូនណាបាទហ្នឹងហើយពុកម៉ែបងប្អូនក៏សូមអធិស្ឋានរាល់ការនិយាយស្ដីលើសលួសយ៉ាងណាសមរម្យអីសូមពុកម៉ែបងប្អូនទាំងក្នុងប្រទេសក្រៅប្រទេសផងនេះគ្រាន់តែវីដេអូមួយចែកម្លែកដោយសារវាមានអភូតហេតុចម្លែកអីចឹងណាបងប្អូនណាអញ្ចឹងមើលរាល់ការនិយាយស្ដីខុសឆ្គងត្រង់ណាសមរម្យពីខ្ញុំបាទពណ៌ TV ជាមួយអង្គរ TV នេះក៏សូមអធិស្ឋានហើយក៏សូមជួយចុច Subscribe ជូនអង្គរ TV ម្នាក់មួយបងប្អូនដែលជាកម្លាំងចិត្តដែលខំដើរផលិតវីដេអូរាល់ថ្ងៃដើម្បីចែកជូនពុកម៉ែបងប្អូនយើងបានទស្សនាសូមជួយចុច Subscribe មួយជាកម្លាំងចិត្តដើម្បីខំផលិតវីដេអូល្អៗប្លែកៗជូនពុកម៉ែបងប្អូនទាំងក្នុងប្រទេសក្រៅប្រទេសបានទស្សនាទាំងអស់គ្នាផងហើយអញ្ចឹងសម្រាប់ពេលនេះខ្ញុំបាទពណ៌ TV ក៏សូមជូនពរជូនជ័យពុកម៉ែបងប្អូនទាំងក្នុងប្រទេសក្រៅប្រទេសឲ្យលោកជួបតែសេចក្តីសុខនិងសេចក្តីចម្រើនទាំងអស់គ្នាអញ្ចឹងសម្រាប់ពេលនេះខ្ញុំបាទពណ៌ TV ខ្ញុំអង្គរ TV អរគុណច្រើនសូមជម្រាបលា